ចាជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកនាំអារម្មណ៍បងប្អូនទៅលេងគិរីរំទាំងអស់គ្នាដោយថ្ងៃនេះគឺថាខ្ញុំជិះតាមផ្លូវល្បឿនលឿនណាបងប្អូនចាចាហើយនៅពេលនេះផងដែរគឺថាខ្ញុំដល់កន្លែងចំណតដែលយើងត្រូវទទួលយកកាតនេះគឺជាកាតដែលយើងត្រូវបន្តដំណើរទៅមុខទៀតតែនៅថ្ងៃនេះផងដែរគឺខ្ញុំទៅលេងគិរីរំទេអញ្ចឹងការទៅលេងគិរីរំរបស់ខ្ញុំគឺខ្ញុំចុះនៅគេហៅថាត្រែងត្រយើងអញ្ចឹងណាបងប្អូនចាការធ្វើដំណើរពីភ្នំពេញទៅត្រែងត្រយឹងនេះគឺអត់ដល់និយាយរួមគឺយើងជិះពីភ្នំពេញទៅលេងគិរីរំហ្នឹងគឺប្រហែលតែ1ម៉ោងទេយើងជិះតាមផ្លូវល្បឿនលឿនណាចាអញ្ចឹងឥឡូវយើងដល់ហើយយើងដល់ផ្លូវបាយទៅកំពង់សោមយើងទៅត្រង់ទៅទៀតទៅឥឡូវយើងកាច់មកខាងស្ដាំអញ្ចឹងយើងកាច់មកខាងស្ដាំអញ្ចឹងទៅយើងមកដល់ចំណតដែលយើងត្រូវបង់ប្រាក់បងប្អូនទាំងអស់គ្នាចាឥឡូវនេះយើងដល់ត្រែងត្រយឹងហើយយើងត្រូវឲ្យការទៅបុគ្គលិកទៅហើយយើងនឹងបង់ប្រាក់បន្ទាប់មកយើងចេញមកដល់ខាងក្រៅយើងកាច់ខាងស្ដាំឡើងមកលើវិញដើម្បីយើងទៅរកផ្លូវចូលទៅគិរីរំឥឡូវយើងមកដល់ហើយយើងចូលទៅផ្លូវគិរីរំតែម្ដងបងប្អូនចានៅពេលដែលយើងជិះតាមផ្លូវចូលមកគិរីរំហ្នឹងគឺស្រស់ស្អាតមែនតើបងប្អូនទាំងអស់គ្នាប្រិយចូលស្រីខៀវស្រងាត់តែម្ដងសំខាន់ណាស់នៅតាមផ្លូវគឺសម្បូរទៅដោយដើមស្រល់នេះគឺជាដើមស្រល់ណាបងប្អូនចាឲ្យខ្ពស់ខ្ពស់ឲ្យពណ៌លឿងខៀវមើលទៅស្រស់ស្អាតធ្វើឲ្យអារម្មណ៍របស់យើងហ្នឹងគឺស្រស់ស្រាយទៅតាមនឹងដែរឥឡូវយើងបន្តដំណើរទៅទៀតចានៅពេលដែលយើងជិះចូលតាមផ្លូវនឹងមកបើសិនជាមានកន្លែងណាស្រស់ស្អាតមើលទៅគួរឲ្យចង់ថតយើងអាចចតឡានបានហើយដែលយើងថតរូបលេងទាំងអស់គ្នាចំណតដែលខ្ញុំឈប់កន្លែងថតនោះគឺស្អាតមែនតែនតែម្ដងបងប្អូនទាំងអស់គ្នាមើលទៅខាងក្រៅគឺខៀវស្រងាត់ហើយមើលទៅស្រស់ស្រាយធ្វើឲ្យអារម្មណ៍ដែរស្រស់ស្រាយដែរសំខាន់អាកាសធាតុគឺត្រជាក់ទៀតមិនក្តៅទេបងប្អូនចា៎ចាបន្ទាប់ពីយើងថតរូបខ្ជូតខ្ជូតស្អាតស្អាតហើយឥឡូវយើងបន្តដំណើរទៅមុខទៀតនៅពេលដែលយើងបន្តដំណើររហូតដល់កន្លែងមុខហ្នឹងគឺយើងនឹងទៅលេងគេហៅថាដំណាក់នេះគឺជាដំណាក់ទឹកធ្លាក់ទឹកធ្លាក់ដំណាក់ទី1ដែលយើងចុះមកយើងមានកញ្ចុះមានអីចឹងទៅយើងក៏មកហូបញ៉ាំយើងមានទឹកមានអីមើលទៅគឺនិយាយទៅស្រស់ស្រាយហ្មងបងប្អូនចាបន្ទាប់ពីយើងញ៉ាំបាយថ្ងៃត្រង់រួចរាល់ហើយយើងសម្រាប់បន្តិចចិត្តទៅឥឡូវយើងចាប់ផ្ដើមដល់វគ្គដែលយើងទៅរើជីកទៀតទឹកទាំងអស់គ្នាអញ្ចឹងយើងទៅតាមបានទាំងអស់គ្នាចា
ចា៎នៅពេលដែលយើងជិះទូកលំហែកាយរួចរាល់ហើយសម្រាប់បានស្រួលខ្លួនមែនតើហើយឥឡូវយើងចាប់ផ្ដើមបន្តដំណើរទៅមុខទៀតទាំងអស់គ្នាហើយនៅពេលនេះផងដែរគឺមានក្នុងមណ្ឌលភោជនីយដ្ឋានមួយហើយនៅខាងមុខភោជនីយដ្ឋានហ្នឹងមានសួនច្បារស្អាតមែនតើបងប្អូនចាយើងអាចដើរលំហែលេងនៅក្នុងហ្នឹងក៏បានដែរអញ្ចឹងខ្ញុំសូមអរគុណយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតណាបាយបាយ